បាទសួស្តីបងប្អូនហើយវីដេអូមួយនេះយើងរៀនមើលថ្នាំឡានទាំងអស់គ្នាបាទថ្នាំឡានឆ្វេងស្ដាំថាវាមានបុកប៉ះឬក៏ត្រូវបានគេបាញ់ថ្នាំបៀកកាវឡើងវិញអីយើងមើលទាំងអស់គ្នាតែម្ដងណាហ្នឹងហើយសម្រាប់គ្នាយើងបងប្អូនដែលពួកគាត់ត្រូវការសិក្សាស្វែងយល់អំពីឡានចង់ចេះមើលឡានអីគឺ concept អស់ហ្នឹងគឺតាមត្រូវណាបាទហ្នឹងហើយយើងមើលទៅគឺដឹងហើយឡានមួយនេះខ្ញុំលើកយកឡានរៀងចាស់ខ្លាំងណាស់ដែរគឺកូឡា1994បាទតាឥឡូវយើងចូលមើលទាំងអស់គ្នាមើលថាវាយ៉ាងម៉េចអញ្ចឹងដំបូងខ្ញុំឲ្យមើលនេះកន្លែងកលឹះទ្វារហ្នឹងសិនព្រោះកន្លែងហ្នឹងយើងអាចមើលទឹកថ្នាំដឹងផងដែរអញ្ចឹងណាកាយៅវាអីនៅដានក្នុងករណីឡានពណ៌ឧទាហរណ៍ថាពណ៌ខ្មៅយកបាញ់ពណ៌ក្រហមអីចឹងទៅនៅខាងក្នុងវានៅតែខ្មៅហ្នឹងឧទាហរណ៍ថាពណ៌សឬក៏ពណ៌ខ្មៅយកបាញ់ពណ៌សអីចឹងណាហ្នឹងហើយនៅខាងក្នុងអាកលុកហ្នឹងដូចកលុកដែលខ្ញុំលូកទៅសាច់ដែកមើលពីខាងក្នុងមកវានៅជាប់ពណ៌នៅក្នុងនោះមូលហេតុអីដោយសារឡានបើសិនជាពណ៌ខ្មៅខ្លួនវានៅខាងក្នុងគឺខ្មៅស្ទើរតែគ្រប់កន្លែងតែពេលអញ្ចឹងយើងកោសទឹកថ្នាំយើងប្រហើតែពីខាងក្រៅទៅហ្នឹងបាញ់តែពីខាងក្រៅអញ្ចឹងអាជាតិនៅខាងក្នុងនៅតែមានហើយអានេះកៅស៊ូវាហ្នឹងណាអាយ៉ាងធ្នេមកបន្តិចហ្នឹងណាបងប្អូនឃើញទេឡានហ្នឹងបុកកន្លែងហ្នឹងកាត់តយអាកៅស៊ូអញ្ចឹងវាមិនអាចនៅស្មើអញ្ចឹងទៀតទេតែឥឡូវយើងមើលទឹកថ្នាំឡាននេះវិញណាថ្នាំខាងនេះបើយើងឆោចំពីមុខនៅខាងឆ្វេងដៃអញ្ចឹងថ្នាំហ្នឹងយើងមើលទៅឡើងក្រាស់កមឹបមើលឲ្យពណ៌វាក៏មិនមែនដូចជាពណ៌ខាងក្រៅដល់ខុសពណ៌អញ្ចឹងវាថាថ្នាំហ្នឹងត្រូវបានបុកប៉ះតិចតួចហើយគេធ្វើឡើងវិញណាបាទហ្នឹងហើយបងប្អូនមើលណែបាទមើលសាច់ដែកនៅខាងក្នុងនោះលបកកន្លែងទឹកថ្នាំខ្ញុំលូកច្អល់ដៃទៅហ្នឹងអញ្ចឹងឡានហ្នឹងប៉ះទៅខាងឆ្វេងហើយកន្លែងនោះគឺកាវអញ្ចឹងកាវនោះគឺយើងមើលទៅដឹងហ្មងកាវរឹងហ្មងបើកាវស៊ីនទុនយើងចុចទៅទុនកាវនេះកេះមកល្បះហ្នឹងកាវស៊ីនអត់អញ្ចឹងទេណាហើយណែបុកពីចំហៀងចឹងមកហើបស្មាកន្លែងមិញបន្តិចតែស្មាដល់នេះអីដូចមិនសូវអីមើលទៅនៅស្អាតធម្មតាឯងបាទតែគៀកខាងនោះគឺប៉ះខ្លាំងតែម្ដងអញ្ចឹងណាហើយយើងមើលសាក់ស៊ីនៅខាងក្រោមអីនោះមើលពណ៌នៅខាងក្រោមអីបាញ់ទៅវាមិនមែនជាដូចពណ៌ដើមពណ៌ក្រហមអីចឹងបាទនោះមើលដៃកន្លែងនោះអីវាងវីកបាទហើយកន្លែងហ្នឹងមូលហេតុអីបានទឹកថ្នាំខ្ញុំកេះមកលបាវឬក៏វាងលបាវបន្តិចដោយសារគេពណ៌ដែកមកវិញគេត្រូវបាញ់ថ្នាំពីលើនេះបាញ់ថ្នាំពីលើហើយថ្នាំហ្នឹងស្អាតតែដំបូងឯងយូរទៅគឺផ្ទាត់ទឹកថ្នាំផ្ទុះទឹកថ្នាំឡើងហើយដែកចឹងឃើញណារៀងក្មេងកំងវារត់ទៅវាអត់ស្មើភ្លីណាអាហ្នឹងរបៀបដែលយើងត្រូវមើលឡានត្រូវមើលថាឡានបុកឆ្វេងស្រាមអីយើងមើលដែកខាងក្នុងមើលអញ្ចឹងបាទហើយមើលស្មានេះនៅកាយៅនៅអីតែវាញុចពីចំហៀងឡានប៉ុណ្ណេះបើសម្រាប់ការវិភាគរបស់ខ្ញុំមិនអីទេនៅតែយកប្រើបានព្រោះមូលហេតុអីព្រោះវាបុកតិចហើយដល់ពេលយើងមើលខាងនេះស្អាតទេណែខាងនេះវាស្អាតជាងណាយើងមើលកលុកកលាក់នៅខាងក្នុងអីនៅកាវនៅអីគេស៊ីនស្មាអីនៅស្មើធម្មតាអានេះនៅពេលដែលយើងមើលឡានបច្ចេកទេសយើងប្រៀបធៀបស្មាឆ្វេងស្មាស្ដាំថ្នាំឆ្វេងស្ដាំហើយតាគៀកកន្លែងណាដែរឡានត្រូវយកឆ្វេងប្រៀបធៀបមួយស្ដាំអញ្ចឹងខ្ញុំឲ្យមើលកន្លែងហ្នឹងឡើងវិញមើលសាច់ដែកនៅខាងក្នុងនឹងណាណីបាទអញ្ចឹងណាបាទរបៀបមួយនេះគឺគ្នាយើងមើលទៅគឺចេះមើលហើយបាទហ្នឹងហើយឡានប៉ះពីអីសេរី model ណាដែរឡានណាដែរប្រើតួប្រើថ្នាំដូចគ្នាម៉ាកអីក៏ដោយ570 580អីក៏ដោយបាទហ្នឹងហើយដូចតែគ្នាទេគឺមិនខុសគ្នាទេណាបងប្អូនមើលនៅសាច់ដែកខាងក្នុងដាក់កាវដាក់អីទៅបាញ់ថ្នាំឡើងវិញឡើងក្រាស់ខ្មឹបបាទមុខក្រាស់ដូចលាបម្សៅយ៉ាងមិនលាបលេតែតេតិននឹងខាងលើនេះកាវនេះវាជ្រួញតិចដែរព្រោះគេត្រូវដាក់ថ្នាំដាក់អីឡើងវិញតិចតែឡាននេះបើនិយាយទៅបុកនេះវាមិនមែនជាលក្ខណៈបុកទេភាសានិយាយសាមញ្ញថាញុចបាទញុចពីខាងមុខបាទញុចហ្នឹងវាគួរសមដែរវាមិនមែនបុកអីហ្មងទេបាទតែថ្នាំនេះមើលទៅយ៉ាងដាក់ថ្នាំឡើងវិញស្ទើរតែឆ្វេងស្ដាំដែរតែនៅខាងស្ដាំនៅល្អជាងណាបាទវីដេអូមួយនេះចែកជូនជា concept ដល់បងប្អូនប៉ុណ្ណឹងហើយអរគុណច្រើនការចូលមកទស្សនាហើយឆ្ងល់អីសាកសួរបានហើយយើងមើលខ្ញុំដាក់ឲ្យមើលម្ដងទៀតដើម្បីឲ្យច្បាស់អញ្ចឹងណាហ្នឹងហើយសម្រាប់បងប្អូនដែលមើលហើយមានចម្ងល់សួរខ្ញុំបានតើតាមរយៈ page អ្នកលក់ IT ហើយជួយចុច like page អ្នកលក់ IT ម្នាក់មួយផងហើយនឹងចុច subscribe ទៅលើ channel អ្នកលក់ IT ហើយបងប្អូនត្រូវការលក់ឡានជាអ្នកជិះផ្ទាល់ខ្លួនណាត្រូវការអ្នកឯកទេសជួយលក់បរហើតាមរយៈ page YouTube ល្បីដើម្បីឲ្យលក់ឆាប់ដាច់អញ្ចឹងអាចតាក់ទង iCar Cambodia ហើយ
thời ca check mưa của vợ lan mà tắc máu dọc khéo lại miền bánh hàng lặp lần check bông lạ tắc praประมาณ mấy chắc pra ประมาณ mái pra bàn pra nở rọt ná hay nó mà dọc hai pe nào trong miền rụp hiệp lan mới cứ ai check bán cho môi năng page IT-Autocheck chẳng cho không Facebook về sau tập bản năng mất tận tận ông cho tới check tất cứ bán ok xin mời video mới ní miền ta bản năng để bánตัวkho lại nãy sau mà chia sẻ đi con nằm bài tập bản dương chút kia nấu video cào càoเอาคน